សូមស្វាគមន៍មកកាន់វគ្គតម្រង់ទិសលើសៀវភៅសិក្សាគោលថ្មីភាសាអង់គ្លេសសម្រាប់ថ្នាក់ទី10ខ្ញុំនិងបង្ហាញជូនទាំងសៀវភៅសិស្សនិងសៀវភៅគ្រូប្រហែលជាលោកគ្រូអ្នកគ្រូមួយចំនួនធ្លាប់បានប្រើប្រាស់សៀវភៅផ្សេងៗសម្រាប់បង្រៀនភាសាអង់គ្លេសថ្នាក់ទី10នាពេលកន្លងមកដោយឡែកលោកគ្រូអ្នកគ្រូមួយចំនួនទៀតប្រហែលជាមិនធ្លាប់បានបង្រៀនភាសាអង់គ្លេសថ្នាក់ទី10 ទោះជាលោកគ្រូអ្នកគ្រូស្ថិតនៅក្នុងករណីមួយណាក៏ដោយក៏ខ្ញុំសង្ឃឹមថាវគ្គតម្រង់ទិសនេះនឹងជួយលោកគ្រូអ្នកគ្រូយល់ច្បាស់និងមានទំនុកទុកចិត្តក្នុងការប្រើប្រាស់សៀវភៅនេះនៅក្នុងថ្នាក់រៀនរបស់លោកគ្រូអ្នកគ្រូនៅក្នុងវគ្គតម្រង់ទិសនេះមាន 2 ផ្នែកធំៗផ្នែកទី1គឺផ្ដោតទៅលើសៀវភៅសិស្សយើងនឹងមកមើលសៀវភៅសិស្សទាំងអស់គ្នាដោយចាប់ផ្ដើមពី Table of Contents រហូតដល់ប្រភេទយូនីតផ្សេងៗនៅក្នុងសៀវភៅនេះផ្នែកទី 2 គឺផ្ដោតទៅលើសៀវភៅគ្រូវិញម្ដងសៀវភៅគ្រូនេះនឹងជួយលោកគ្រូអ្នកគ្រូក្នុងការរៀបចំមេរៀនក៏ដូចជាការបង្រៀននៅក្នុងថ្នាក់ផងដែរយើងនឹងមកមើលទាំងអស់គ្នានៅចំណុចសំខាន់សំខាន់និងមានប្រយោជន៍នានានៅក្នុងសៀវភៅគ្រូទន្ទឹមនឹងនេះក៏មាន links មួយចំនួនដែលតាក់ទងនឹង games និង activity នានាដែលលោកគ្រូអ្នកគ្រូអាចចូលទៅមើលបាននៅពេលទំនេរជារៀងរាល់ការបញ្ចប់វីដេអូនីមួយៗយើងនឹងមាន quiz sections ដើម្បីឲ្យលោកគ្រូអ្នកគ្រូធ្វើតេស្តមើលថាតើលោកគ្រូអ្នកគ្រូស្វែងយល់ពីវីដេអូនោះបានកម្រិតណាលោកគ្រូអ្នកគ្រូត្រូវតែឆ្លើយសំណួរទាំងអស់ដើម្បីអាចចូលទៅមើលវីដេអូបន្តទៀតតែកុំបារម្ភបើសិនជាលទ្ធផលទទួលបានមិនគ្រប់ប្រសើរ ក៏លោកគ្រូអ្នកគ្រូនៅតែអាចទស្សនាវីដេអូបន្តទៀតបានដែរអញ្ចឹងពេលនេះយើងមកមើលវីដេអូដំបូងបង្អស់ពីសៀវភៅសិស្សនៅក្នុងផ្នែកទី 1 ទាំងអស់គ្នា